ជួយក្បាលតែផងជួយផងអឺអឺស្អីជួយក្បាលអើយឡូទៅអាយ៉ាអាយ៉ាអាឡូអាទៅសម្រាប់ណាតែមកទៅប្រាប់បងខ្ញុំអត់ចូលអីយ៉ាក្របែកដល់ហើយដល់ហើយណែអីមើលដល់ហើយបាញ់ចាំឃើញមកដល់ហើយ